ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមមកនិយាយទៅនឹង Samsung Galaxy S21 series នៃពេលខាងមុខនេះបាទអញ្ចឹងចង់ប្រាប់បងប្អូនថាឈ្មោះរបស់វានឹងគឺ Samsung Galaxy S21 S21 Plus ហើយនិង S21 Ultra ហើយចំពោះថ្ងៃបញ្ចេញរបស់ Samsung Galaxy S21 ទាំង3 series នេះគឺនៅថ្ងៃទី14 ខែ 1 នេះឯងបាទអញ្ចឹងគឺឆាប់មែនទែនអ្នកទាំងអស់គ្នាហើយក៏ចង់ប្រាប់បងប្អូនទាំងអស់គ្នាផងដែរថាវីដេអូនេះត្រូវបានឧបត្ថម្ភដោយហាងលក់ទូរស័ព្ទដៃ Apple Gold 3បើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែរកមើលទូរស័ព្ទមួយនោះជាពិសេសចេញពីក្រុមហ៊ុន Apple តែម្ដងហើយបងប្អូនចង់បានសេវាកម្មបង់រំលោះទៀតបាទអញ្ចឹង Apple Gold 3មានទាំងអស់តែម្ដងហើយចំពោះការបង់រំលោះរបស់គាត់គឺបងប្អូនអាចធ្វើការបង់រំលោះផ្ទាល់ជាមួយនឹងហាងតែម្ដងពិតជាពិសេសមែនទែនបាទអញ្ចឹង Apple Gold 3មានទីតាំងនៅទល់មុខរង្វង់មូលវត្តសំពើមាសឬក៏នៅម្ដុំផ្លូវភ្លោះអូរស័យបាទអញ្ចឹងឆែក description ខាងក្រោមដើម្បីធ្វើការស្វែងយល់បន្តអំពី Apple Gold 3អញ្ចឹងយើងបន្តនិយាយអំពី Samsung Galaxy S21 ទាំង3គ្រឿងនេះតែម្ដងបាទអញ្ចឹងដោយសពដងអញ្ចឹងមាន3គ្រឿងដូចខ្ញុំបានជម្រាបប្រាប់បងប្អូនមកអញ្ចឹងមាន Samsung Galaxy S21 ធម្មតា S21 Plus ហើយនិង Samsung Galaxy S21 Ultra ហើយព័ត៌មានពាក់ព័ន្ធទៅនឹងទូរស័ព្ទទាំង3គ្រឿងនេះប្រហែលជាចំណុចមួយចំនួនដូចជាមិនសូវល្អទេបាទអញ្ចឹងយើងចាប់ផ្ដើមនិយាយអំពីចំណុចមិនសូវល្អមុនសិនអញ្ចឹងជាទូទៅហើយក្រុមហ៊ុន Apple ធ្វើយ៉ាងម៉េចបាទអញ្ចឹងក្រុមហ៊ុនផ្សេងៗហ្នឹងក៏ព្យាយាមដើរទៅតាមហ្នឹងដែរបាទអញ្ចឹងបងប្អូនមើលតាំងពី Ronald មើលតាំងពី Note អញ្ចឹងណាបាទអញ្ចឹងឥឡូវហ្នឹងមើលតាំងពីការលុបបំបត្តិឆាំងសាក់នៅក្នុងប្រអប់អញ្ចឹងទៅបាទអញ្ចឹង Apple ធ្វើអាហ្នឹងមុនគេបាទអញ្ចឹងបន្ទាប់មកហ្នឹងដូចជា Xiaomi អ្នកធ្វើយ៉ាងដែរ Xiaomi Mi 11ក៏អត់មានឆាំងសាក់នៅក្នុងប្រអប់ហ្នឹងដែរបាទអញ្ចឹងឥឡូវហ្នឹង Samsung ក៏ធ្វើតាមដូចគ្នាបាទអញ្ចឹងចង់ប្រាប់បងប្អូនថាទាំង3គ្រឿងហ្នឹងតែម្ដងបាទអត់មានឆាំងសាក់នៅក្នុងប្រអប់នោះទេទោះបីជាទូរស័ព្ទ Samsung Galaxy S21 ទាំង3គ្រឿងនេះតម្លៃខ្ទង់$1000ក៏ដោយបាទអញ្ចឹងគេអត់មានឲ្យឆាំងសាក់ឲ្យយើង free នៅក្នុងប្រអប់នេះទេបាទអញ្ចឹងក្រោម headphone គេថាជួយការពារបរិស្ថានប៉ុន្តែវាជាវិវត្តនៃការបង្កើនប្រាក់ចំណូលគេទេណាគេធ្វើការផលិតឆាំងសាក់ដាច់ដល់ឡែកមកគេលក់បានទៀតចឹងទៅហើយចំណុចមួយទៀតដែលខ្ញុំគិតថាចំណុចមិនសូវល្អនោះគឺទៅនឹងអេក្រង់ពួកវាបាទអញ្ចឹង Samsung Galaxy S21 និង Samsung Galaxy S21 Plus គឺថាមកជាមួយនឹងអេក្រង់ flat តែម្ដងអត់មានអេក្រង់កោងដូចទៅនឹងភាពដែល Samsung Galaxy Gold S ល្បីល្បាញទេណាបាទអញ្ចឹងដូចថាមានអ្នកខ្លះហ្នឹងគេថាគេចូលចិត្តអេក្រង់បែបរៀបស្មើអ្នកខ្លះទៅក៏ចូលចិត្តអេក្រង់បែបកោងចឹងទៅបាទអញ្ចឹងឥឡូវហ្នឹងគាត់លុបបំបាត់គេហៅថាអេក្រង់កោងហើយប៉ុន្តែមាននៅលើ Samsung Galaxy S21 Ultra ទីទួចដែរប៉ុន្តែមិនសូវកោងច្រើនដូចពពួក Samsung ចាស់ទេបាទអញ្ចឹងកំណត់របស់ខ្ញុំវិញចំណុចនេះប្រហែលជាល្អសម្រាប់មនុស្សមួយចំនួនហើយមនុស្សមួយចំនួនទៀតក៏មិនសូវល្អដែរព្រោះអីពេលខ្លះទៅគេស្រឡាញ់ភាព unique ទៅលើអេក្រង់កោងនឹងឯងបាទអញ្ចឹងវាពិបាកកាន់មែនវាកាន់ទៅអត់សូវស្រួលមែនប៉ុន្តែវាជា style ទូរស័ព្ទមួយបែបគេហៅថាខុសប្លែកពីគេបែប unique របស់ Gold S អញ្ចឹងទៅបាទអញ្ចឹង Samsung ក៏ធ្វើអញ្ចឹងគឺឃើញថាមាន YouTuber ខ្ទង់លឿនអ្នកគេនិយាយណាគេត្អូញត្អែគេថាខ្ញុំមិនចូលចិត្តអេក្រង់កោងអញ្ចឹងទៅបាទអញ្ចឹងគាត់ព្យាយាមទៅដើរតាមគេបាទអញ្ចឹងដើរតាមគេទៅជួយលើ content creator មួយចំនួនបាទអញ្ចឹងគាត់ក៏ព្យាយាមកាត់បន្ថយនៃអេក្រង់កោងទូរស័ព្ទរបស់គាត់បាទអញ្ចឹងកំណត់របស់ខ្ញុំវិញខ្ញុំគិតថាវាជានិយាយទៅគឺដូចជាការបាត់ភាព unique មួយណាបងប្អូនបាទអញ្ចឹងដោយសារតែ Gold S របស់ Samsung ពីមុនមកហ្នឹងគាត់មានរាងកោងស្អាតមែនទែនបាទអញ្ចឹងសម្រាប់ខ្ញុំចូលចិត្តមែនទែនទៅគោលរាងកោងរបស់អេក្រង់ Samsung Galaxy Series S ណាបាទអញ្ចឹងមានរាងកោងស្អាតហើយ unique ខុសគេមែនទែនតែម្ដងនេះជាកំណត់របស់ខ្ញុំទេបងប្អូនគិតយ៉ាងណាដែរបងប្អូនចូលចិត្តអេក្រង់កោងឬក៏បងប្អូនចូលចិត្តអេក្រង់រាបស្មើបើថាខ្ញុំចូលចិត្តអេក្រង់កោងហើយពាក់ព័ន្ធទៅនឹងអេក្រង់នឹងដដែលបាទអញ្ចឹង Samsung Galaxy S21 ហើយនិង Samsung Galaxy S21 Plus ឮថាទម្លាក់ពី 1440p រហូតដល់ទៅ 1080p ចំពោះអេក្រង់ resolution ផងវាបាទអញ្ចឹងក៏ជារឿងមួយដែលបាត់ភាព unique ដែរបងប្អូនណាបាទអញ្ចឹងអត់មានអីតោះខុសទេបើសិនជាគាត់ដើរអញ្ចឹងពីមុនមកណាបាទអញ្ចឹងពីមុនមកហ្នឹងគាត់ឈរលើអេក្រង់ 1440p តាំងពីចំនួនណាចំនួនណីមកម្លេះហើយឥឡូវហ្នឹងក្នុងឆ្នាំ2021ណា21នេះគួរណាស់តែបច្ចេកវិទ្យាហ្នឹងវាអភិវឌ្ឍកាន់តែប្រសើរទៅអាចដល់ទៅអេក្រង់ 4K អញ្ចឹងទៅ 3K អញ្ចឹងទៅហើយវាទៅជាតម្លាក់ចេញពី 1440p ហ្នឹងគឺ 2K មកតម្លាក់ដល់រហូតដល់ទៅ1080ទៅវិញបាទអញ្ចឹងក៏ខ្ញុំគិតថាវាជារឿងមួយដែលមិនតំណងបងប្អូនណាវាជា Gold S វាជា Gold ដ៏ premium តែម្ដងរបស់ក្រុមហ៊ុន Samsung មួយនេះបាទអញ្ចឹងអេក្រង់គាត់គឺល្អបាទអញ្ចឹង resolution ខ្ពស់ការបង្ហាញពណ៌ក៏ស្អាតទៀតបាទអញ្ចឹងវាស៊ីគ្នាតែម្ដងហើយដល់ពេលទូរស័ព្ទគាត់តម្លៃខ្ទង់$1000ហើយបាទអញ្ចឹងមកតម្លាក់ពី 1440p មកដល់ 1080p វិញនោះអញ្ចឹងវាជារឿងមួយដែលខ្ញុំគិតថាជាការ downgrade បាទអញ្ចឹងកាលណាយើងនិយាយចំពោះការ downgrade
វាមិនមែនជារឿងល្អទេបាទអញ្ចឹងបើសិនជាអាចការ upgrade វាជារឿងល្អចំណុចមិនសូវល្អមួយទៀតគឺពាក់ព័ន្ធទៅនឹង RAM របស់វាបាទអញ្ចឹងយើងឃើញថាពីមុនហ្នឹង Samsung Galaxy Note 10 Note 10 Plus យើងឃើញថាមាន RAM រហូតដល់ទៅ 12GB ឯណោះហើយក្រោយមកហ្នឹងក៏ចេញ Samsung Galaxy Note 20 Note 20 Ultra បាទអញ្ចឹងយើងឃើញថាយើងទទួលបាន RAM ត្រឹមតែ 8GB តែប៉ុណ្ណោះនៅក្នុងស្រុកខ្មែរយើងហើយឃើញបងប្អូនមួយចំនួនហ្នឹងភាគច្រើនតែម្ដងទោះបី content creator ល្បីៗក៏ដោយក៏គេឃើញថាវាអត់យល់ចំពោះការដើររបស់ Samsung ដែរបាទដាក់ 12GB នៅលើស៊េរីចាស់ហើយមកដាក់ 8GB លើស៊េរីថ្មីយ៉ាងទៅបាទអញ្ចឹងវាឆ្លុះបញ្ចាំងពីការ downgrade ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងបើសិនជាគាត់ធ្លាប់ចេញ 12GB RAM នៅលើទូរស័ព្ទចាស់ៗដូចជា Note 10 Note 10 Plus ទៅហើយបើអញ្ចឹងមានរឿងអីទៅគាត់ទៅដាក់អាថ្មីទៅដាក់ជា RAM តិចជាងអាចាស់ទៅវិញបាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងវាជារឿងមួយដែលឆ្លុះបញ្ចាំងអំពីការ downgrade បាទអញ្ចឹងការ downgrade នេះបើសិនយើងគិតមើលទៅវាជាការធ្លាក់ចុះវាជាការទម្លាក់ spec ទម្លាក់ hardware អញ្ចឹងណាបាទអញ្ចឹងកាលណាវាទម្លាក់ hardware ទៅមានអ្នកខ្លះគេចង់បានមកកប់តែម្ដងអញ្ចឹងវាហាក់ដូចជាអត់សូវតំណងបាទអញ្ចឹងយើងបន្តនិយាយទៅលើម៉ាស៊ីនរបស់វាឬក៏ CPU ជាភាសាអង់គ្លេសឬក៏ processor ជាភាសាអង់គ្លេសបាទអញ្ចឹងយើងឃើញថា Samsung គឺធ្វើដូចសពដងអញ្ចឹងបាទអញ្ចឹងមាន2នៅប៉ែកអឺរ៉ុបក៏ដូចជាអាស៊ីយើងមួយចំនួនរត់ជាមួយនឹង Exynos ផ្ទាល់ខ្លួនរបស់គាត់ហើយមួយចំនួននៃពិភពលោកទៅហ្នឹងដូចជាអាមេរិកជាដើមនៅជប៉ុននៅកូរ៉េអញ្ចឹងទៅបាទអញ្ចឹងគេប្រើ Snapdragon 888ដែលជាម៉ាស៊ីនចំនួនថ្មីរបស់ក្រុមហ៊ុន Samsung តែម្ដងក្រុមហ៊ុន Qualcomm បាទអញ្ចឹងម៉ាស៊ីនទាំងពីរប្រភេទនេះបាទអញ្ចឹងជាម៉ាស៊ីនខ្លាំងៗដូចគ្នាហើយក៏ជាម៉ាស៊ីនចំនួនចុងក្រោយដូចគ្នាផងដែរបាទអញ្ចឹងយើងមិនដឹងថា Samsung ធ្វើការអភិវឌ្ឍបានល្អកម្រិតណាទេឬក៏តន Qualcomm ឬក៏នៅតែក្រោម Qualcomm យើងក៏មិនទាន់ដឹងដែរជាក់ស្ដែងនៅថ្ងៃទី14នៃពេលខាងមុខនេះយើងដឹងថាឃើញម៉ាស៊ីនវានឹងខ្លាំងប៉ុណ្ណាខ្សោយប៉ុណ្ណាហើយបាទអញ្ចឹងឥឡូវហ្នឹងយើងឃើញថា Snapdragon 888នេះពិតជាខ្លាំងមែនទែនដែលមាននៅលើ Xiaomi Mi 11រួចទៅហើយបាទអញ្ចឹងឃើញ End-to benchmark ពួកគេហ្នឹងបើសិនជាបងប្អូនជឿគឺរហូតដល់ទៅ 70000 ជាងឯណោះហើយចំពោះកាមេរ៉ារបស់វាខ្ញុំមិនសូមធ្វើការ detail ទេបាទអញ្ចឹងជាក់ស្ដែងយើងចាំមើលទៅនៅថ្ងៃទី14ខាងមុខនេះបាទអញ្ចឹងប្រហែលជាប្រហែលថ្ងៃក្រោយមកទៀតហ្នឹងប្រហែលជាមានគេធ្វើការ pre-order អញ្ចឹងគេប្រហែលជា review អំពី Samsung Galaxy S21 ទាំង3គ្រឿងនេះហើយបាទអញ្ចឹងយើងមើលការ detail ពួកគេតែម្ដងទៅហើយយើងមើលទៅលើការ test ពួកគេតែម្ដងទៅបាទអញ្ចឹងឥឡូវហ្នឹងខ្ញុំមិនសូមធ្វើការរៀបរាប់ឬក៏ពិពណ៌នាទៅលើ spec ឬក៏ detail កាមេរ៉ារបស់ Samsung Galaxy S21 ទាំង3គ្រឿងនេះទេចំពោះថ្មរបស់ Samsung Galaxy S21 ទាំង3គ្រឿងនេះយើងឃើញថាមានទំហំថ្មខុសគ្នាតិចតួចដែរបាទអញ្ចឹង Samsung Galaxy S21 ធម្មតាឮថាមានទំហំថ្មត្រឹមតែ 4000 mAh តែប៉ុណ្ណោះហើយក៏ support បច្ចេកវិទ្យាសាកលឿនបានត្រឹម 25W ប៉ុន្តែឮថា wireless charge ក៏ 25W ដែរបាទអញ្ចឹងមានន័យថាទាំងខ្សែទាំង wireless សាកបាន 25W ដូចគ្នាពិតជាពិសេសមែនទែនប៉ុន្តែខ្ញុំមិនប្រកាសថាអញ្ចឹង 100% ទេបាទអញ្ចឹង wireless 25W គឺពិតជាលឿនមែនទែនហើយ Samsung Galaxy S21 Plus វិញមានទំហំថ្ម 4800 mAh ក៏ support ជាមួយនឹងបច្ចេកវិទ្យាសាកលឿនបានត្រឹម 25W ផងដែរលើកលែងតែ Samsung Galaxy S21 Ultra តែប៉ុណ្ណោះបាទអញ្ចឹងដែលមានបច្ចេកវិទ្យាសាកលឿនរហូតដល់ទៅ 45W ឯណោះចំពោះខ្សែហើយ wireless charge ហ្នឹងក៏បានត្រឹមតែ 25W ដែរហើយទំហំថ្មរបស់វាគឺ 5000 mAh នៅលើ Samsung Galaxy S21 Ultra ហើយដដែលទេវាអត់មានឆាំងសាកនៅក្នុងប្រអប់នោះទេបាទអញ្ចឹងបងប្អូនអាចធ្វើការទិញបានពី retailer មួយចំនួនឬក៏ធ្វើការ pre-order ចេញពីក្រុមហ៊ុន Samsung តែម្ដងទៅឬក៏យើងអាចប្រើឆាំងសាកចាស់ៗរបស់យើងបានព្រោះអីវាប្រើរុន Type C ទេបាទអញ្ចឹងមិនចោតជាបញ្ហាទេណាបាទអញ្ចឹង Android សម្បូរបាទអញ្ចឹងខ្សែក៏សម្បូរ Type C វាទលំទលាយហើយចំពោះអា power brick វិញណានិយាយទៅចំពោះឆាំងសាករបស់វាហ្នឹងក៏កាន់តែសម្បូរទៀតនៅលើទីផ្សារបាទអញ្ចឹងមានតែចាប់តាំងពី 25W 40W 55W មានមក complete តែម្ដងខាង Android មុននឹងយើងបញ្ចប់វីដេអូមួយនេះក៏ខ្ញុំសូមនិយាយបន្តិចផងដែរពាក់ព័ន្ធទៅនឹង Samsung Galaxy S21 Ultra ដែលឮថាវា support ជាមួយនឹង S Pen ឬក៏ Bridge បាទអញ្ចឹងតាមរយៈព័ត៌មានដែលគេចែកចម្លែកថ្មីនេះបាទអញ្ចឹងវា support ជាមួយនឹង S Pen មែនប៉ុន្តែវាអត់ support ដូចថាមានរុនដោតដូច Samsung Galaxy ត្រកូល Note តែម្ដងទេបាទអញ្ចឹងត្រឡប់មកវិញខ្ញុំធ្លាប់បាននិយាយថា Samsung ត្រកូល Note ហ្នឹងត្រូវបាន Samsung cancel ចោលបាទអញ្ចឹងខ្ញុំគិតថាប្រហែលជារឿងហ្នឹងមិនអាចទៅរួចទេបាទអញ្ចឹងគ្រាន់តែជាព័ត៌មានបែកធ្លាយតែប៉ុណ្ណោះបាទអញ្ចឹងដោយសារតែឮថាព័ត៌មាន Samsung នឹងដាក់ S Pen លើត្រកូល S បាទអញ្ចឹងគាត់អ្នក leaker មួយចំនួនហ្នឹងគាត់ចេះតែចែកចម្លែកទៅណាគាត់គិតថាប្រហែលជា Samsung រៀបចំ
មានកម្រង cancel ត្រកូល note ចោលហើយប៉ុន្តែខ្ញុំគិតថាពិតជាមិនអាចទៅរួចព្រោះអីត្រកូល note គឺជាទូរស័ព្ទដ៏ខ្លាំងដ៏កំពូលហើយដ៏ល្បីរបស់ក្រុមហ៊ុន Samsung មែនទែនបាទអញ្ចឹងល្បីបំផុតហ្នឹងគឺត្រង់ប៊ិចហ្នឹងឯងបាទអញ្ចឹងវាមាន rundown ហើយវា unique មែនទែនតែម្ដងទៅលើត្រកូល note របស់ក្រុមហ៊ុន Samsung បាទអញ្ចឹងខ្ញុំគិតថាវាពិតជាមិនអាចទេដល់ Samsung ធ្វើការសម្លាប់ត្រកូល note ចោលបាទអញ្ចឹងចំពោះ S Pen ដែលមាននៅលើ Samsung Galaxy S21 Ultra នេះបាទអញ្ចឹងវាជា accessory ខាងក្រៅបាទអញ្ចឹងវា support ជាមួយនឹង Samsung Galaxy S21 Ultra មែនប៉ុន្តែយើងអាចទិញមកដាច់ដល់ like មកហើយយើងដាក់ជាមួយស្រោមវិញទៅព្រោះអីវាអត់មាន rundown ចូលដូច 3 note តែម្ដងទេបាទអញ្ចឹងវាធ្វើការតភ្ជាប់ឬក៏កឹបជាប់ជាមួយនឹង case ដែលមាននៅលើ Samsung Galaxy S21 Ultra នេះតែប៉ុណ្ណោះបាទអញ្ចឹងសរុបមកវា support S Pen មែនប៉ុន្តែមិនមែន S Pen ដូច Samsung ត្រកូល Note នោះទេបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកនៅក្នុងវីដេអូនេះបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តហើយបងប្អូនគិតយ៉ាងណាដែរទៅលើព័ត៌មានទៅលើ spec ដែលខ្ញុំរៀបរាប់តាំងពីខាងលើមិញនេះណាទាំងអេក្រង់ពោះវាទាំងការតម្លាក់ទៅ 8GB RAM ទាំងការតម្លាក់ពី Quad HD មកដល់ 1080p អញ្ចឹងទៅទាំងការតម្លាក់ផ្សេងជាដើមបាទអញ្ចឹងបងប្អូនអាចធ្វើការចូលជា comment នៅខាងក្រោមបាទអញ្ចឹងពេលនេះខ្ញុំបាទប៊ុនលីសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ